គឺជាអាគារនេះគឺជាអំណោយរបស់ឯកឧត្តមនាយឧត្តមស្ដីអគ្គស្នងការនគរបាលជាតិឯកឧត្តមសថេតអគ្គស្នងការនគរបាលជាតិណា បាទ ហើយនឹងលោកជំទាវគឺបានផ្ដល់នៅអាគារនេះមួយខ្នងនេះហើយនឹងផ្ទះបាយមួយខ្នងនោះទៀតមួយធំនោះគឺតម្លៃទាំងអស់វាចូល80000ដុល្លារអញ្ចឹងថវិកានេះគឺជាថវិកាទាំងស្រុងរបស់ឯកឧត្តមនាយឧត្តមសេនីយ៍អគ្គស្នងការនគរបាលជាតិអញ្ចឹងសូមឲ្យមេប៉ុស្តិ៍ហើយនឹងមេវរៈជាពិសេសមេប៉ុស្តិ៍ខ្លួនឯងហ្នឹង បីបាច់ថែរក្សាឲ្យស្អាតមើលធ្វើថែរក្សាមើលកន្លែងណាវាខូចខាតអីយើងជួសជុលបន្ថែម បាទ ប៉ុន្តែអាគារនេះវាអត់មានអីត្រូវជួសជុលទេតែធ្វើម៉េចកុំឲ្យវាលិចអោឲ្យធ្លុះធ្លាយហ៎ទៅមើលថែឲ្យបានអគឺអំណោយដ៏ថ្លៃថ្លារបស់ឯកឧត្តមនេះឧត្តមស្ដីអគ្គស្នងការនគរបាលជាតិគឺយើងនៅព្រំដែនយើងមានអាគារប៉ុណ្ណេះអាគារធំធំចេះហើយចឹងគឺអស់លោកជាកន្លែងទ្រនំដ៏សេចក្តីសុខរបស់យើងហើយ គឺនៅក្នុងមួយប៉ុស្តិ៍យើងមានគ្នា15នាក់ក្នុងចំណោមមួយប៉ុស្តិ៍ក្នុងគ្នា15នាក់អាគារប៉ុណ្ណេះយើងស្នាក់នៅបានហើយណាគឺមើលថែរក្សាទ្រព្យសម្បត្តិរបស់មេដែលគាត់បានផ្ដល់ជូនឲ្យយើងហើយយើងបែរជាទុកឲ្យអាគារនឹងមានដីមានទូលីមានការរស់នៅកក្រិចអីអីអត់បានទេគឺរស់នៅស្អាតហូបស្អាត ហើយមានធ្វើជាមេប៉ុស្តិ៍គេឯងធ្វើជាមេប៉ុស្តិ៍គេត្រូវចេះសាមគ្គីភាពដឹកនាំកងកម្លាំងនៅក្នុងប៉ុស្តិ៍នគរបាលរបស់យើងរះការពារនេះគឺប៉ុស្តិ៍នៅជាប់ព្រំដែនជាមួយនឹងវៀតណាមណាហើយប៉ុស្តិ៍នេះគឺគៀកបំផុតប្រហែលមើលតែប្រហែលជា500ម៉ែត្រអីទៅអីមើលឃើញប៉ុស្តិ៍គ្នាទៅវិញទៅមកអញ្ចឹងយើងក៏គេខាងគេក៏ស្អាតខាងយើងក៏ត្រូវស្អាតដែរ គឺមិនអោដោយមានការយកចិត្តទុកដាក់ពីថ្នាក់ដឹកនាំជាន់ខ្ពស់របស់យើងអញ្ចឹងសូមឲ្យអស់លោកត្រូវចេះថែរក្សាណាក្រោមមលុបសន្តិភាពរបស់យើងណាហ្នឹងហើយហើយកុំណាតិចតែមើលឃើញការបាក់ដីបាក់អីណាដីច្រោះដីអីណាមិនមើលថែរក្សាអីហើយការ៉ូមើលមើលថែរក្សាការ៉ូល្អល្អទិញយកមកធ្វើ ហើយមិនងាយថ្នាក់ដឹកនាំណាយកចិត្តទុកដាក់ទេគឺក្រមមលុបសន្តិភាពក្រមការដឹកនាំរបស់សម្ដេចតេជោក្រមការដឹកនាំថ្មីថ្មីនេះក្រមការអាណត្តិទី7នេះគឺក្រមការដឹកនាំរបស់សម្ដេចមហាបវរណាមានឯកឧត្តមនាយឧត្តមស្នេហ៍អគ្គស្នងការនគរបាលជាតិលោកបានយកចិត្តទុកដាក់ណាខ្ពស់បំផុតឥឡូវនេះយកចិត្តទុកដាក់ខ្ពស់បំផុតគឺនៅតាមខ្សែបន្ទាត់ព្រំដែនវរៈការពារខ្សែបន្ទាត់ព្រំដែនរបស់យើងគឺ ត្រូវតែឲ្យមានអីគេហៅថាទីចម្រោះណារឹងមាំណាកុំឲ្យកុំឲ្យមានបញ្ហាគឺសូមថ្ងៃនេះខ្ញុំមកបកគលអាគារនេះអាគារនេះទាំងមូលណាហើយបាន99%ហើយប៉ុន្តែក៏នៅទីធ្លាខាងមុខទៀតយើងនឹងចាក់សាបប៉ុន្តែយើងអាចចូលនៅបានហើយយើងចូលមកនៅទៅហ្នឹងហើយហើយថ្មីក្រោយក្រោយទៀតចាំយើងគិតទៀត ហើយខ្ញុំនឹងសាងសង់2 3អាគារទៀតនៅនៅប៉ុស្តិ៍2ទៀតប៉ុស្តិ៍អូរ៉ូឬប៉ុស្តិ៍100ណាត្រូវសង់ទៀតនៅក្នុងឆ្នាំនេះត្រូវអាចបង្ហើយពីពីពីប៉ុស្តិ៍នឹងទៀតអញ្ចឹងប៉ុស្តិ៍អឺ4របស់យើងហៅប៉ុស្តិ៍ក្បាលតម្រៃនេះគឺនៅឆ្ងាយពីពីពីទីរួមខេត្តចូលប្រហែលជាជិត200គីឡូបើគិតណាបើយកពីនោះមកជិត200គីឡូហ៎បាទ ព្រោះយើងពីកោះញែកមកមកដល់នេះ90គីឡូហើយហើយយើងចូលពីក្នុងពីកោះញែកមកពីមកដល់នេះទៀតចូលយើងគិតទៅវាឆ្ងាយដែរ ជិត200 បាទជិត200គីឡូអញ្ចឹងយើងមានទីជំរករឹងមាំមានអាគាររឹងមាំរបស់យើងដូចប្រទេសជិតខាងហើយទៅចេះថែរក្សាហើយក្នុងការថែរក្សាផងក៏ត្រូវចេះសាមគ្គីភាពណាបើអត់មានការសាមគ្គីភាពទេកម្លាំងរបស់យើងមានការឆ្លោះប្រកែកទាស់ទែងគ្នាព្រោះថ្នាក់ដឹកនាំអត់បានមកមើលក្បែរដល់ពួកឯងដល់ទេដោយសារភារកិច្ចនៅនោះផងនៅនេះផងអញ្ចឹងមានតែឯងទេដែលជាមេប៉ុស្តិ៍យល់ទេ បាទ មេប៉ុស្តិ៍ត្រូវចេះថែរក្សាអូនចៅព្រោះយើងធ្វើជាមេមន់គឺគ្រប់គ្រងកូនចៅឲ្យបានល្អបើ មិនមែនឲ្យកូនចៅដើរអត់មានអីហូបអត់មានអីសុខទុក្ខឈឺស្កាត់អីអត់មានមើលពួកគាត់ទេត្រូវមើលហើយចែកបន្ទប់គ្នាមកបន្ទប់2នាក់មកបន្ទប់3នាក់នៅទៅហើយទុកតាប្រូមួយធ្វើការទៅក្រៅពីហ្នឹងអឺនៅទៅហើយចក្រានបាយនោះក៏ចក្រានបាយរឹងមាំដែរ បាទ ឯងស្មើអាអាគ្រាន់តែកន្លែងចក្រានបាយឯងរាល់ថ្ងៃនេះស្មើនឹងប៉ុស្តិ៍ពីមុនមកហ្នឹងមិនបានមួយចំណិតផងប៉ុស្តិ៍ពីមុនមកនៅនៅផ្ទះនោះនេះមើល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 ផងនោះណានោះផ្ទះប៉ុស្តិ៍ពីមុនមកនេះហើយចាំមើលមើលហើយយកឥឡូវនេះក្រោមការយកចិត្តទុកដាក់របស់ឯកឧត្តមនាយរដ្ឋមន្ត្រីអគ្គស្នងការនគរបាលជាតិណាសម្ដេចបវរស្ដីលោកបានគិតគូរណាស់នៅក្នុងអឺអឺតាមកងកម្លាំងរបស់យើងដែលឈរជើងទៅតាមខ្សែបន្ទាត់ព្រំដែនអញ្ចឹងសូមឲ្យអស់លោកថែមើលថែរក្សាទ្រព្យសម្បត្តិរដ្ឋរបស់យើងនេះជាទ្រព្យសម្បត្តិរដ្ឋហើយណាបកគលថ្ងៃនេះគឺឲ្យទៅជាទ្រព្យសម្បត្តិរបស់រដ្ឋហើយបាទហ្នឹងហើយអញ្ចឹងត្រូវមើលថែរក្សាបាទហើយសំសំខាន់គឺសាមគ្គីភាពផ្ទៃក្នុងរបស់យើងឲ្យបានល្អទើបខ្សែបន្ទាត់ព្រំដែនរបស់យើងបានរឹងមាំណា បាទ ហ្នឹងហើយអរគុណ។